IMF ព្រមានហានិភ័យចំពោះស្ថិរភាពហិរញ្ញវត្ថុបានកើតឡើងជាសកលលោកស្រីគ្រីស្តាលីណាចចជីវ៉ាប្រធានអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិដែលហៅកាត់ថា IMF បាននិយាយកាលពីថ្ងៃអាទិត្យទី26ខែមីនាថាអានិភ័យចំពោះស្ថិរភាពហិរញ្ញវត្ថុបានកើនឡើងនិងអំពាវនាវឲ្យមានការប្រុងប្រយ័ត្នបន្តទៀតបាទទោះបីជាសកម្មភាពរបស់សេដ្ឋកិច្ចជឿនលឿនបានធ្វើឲ្យភាពតានតឹងទីផ្សារមានភាពស្ងប់ស្ងាត់ក៏ដោយនាយកគ្រប់គ្រង IMF រូបនេះបានរំលឹកឡើងវិញនៅទស្សនៈរបស់លោកស្រីថាឆ្នាំ2023នឹងក្លាយជាឆ្នាំដ៏លំបាកមួយទៀតដោយកំណើនពិភពលោកបានធ្លាក់ចុះមកនៅក្រោម 3% ដោយសារតែស្លាកឆ្នាំរបួសពីជំងឺរាតត្បាតសង្គ្រាមនៅអ៊ុយក្រែននិងការរឹតបន្តឹងរូបិយវត្ថុលោកស្រីបាននិយាយនៅឯវេទិកាអភិវឌ្ឍចិនថាទោះបីជាមានទស្សនៈវិស័យប្រសើរសម្រាប់ឆ្នាំ2024ក៏ដោយក៏កំណើនពិភពលោកនឹងនៅតែជាងមជ្ឈមភាគប្រវត្តិសាស្ត្ររបស់ខ្លួន 3.8% ហើយទស្សនៈវិស័យទាំងមូលនៅតែខ្សោយ IMF បានព្យាករណ៍ពីកំណើនសេដ្ឋកិច្ចពិភពលោកចំនួន 2.9% នៅឆ្នាំនេះក្រុងនឹងចេញផ្សាយការព្យាករណ៍ថ្មីនៅខែក្រោយលោកស្រីចចជីវ៉ាបាននិយាយថាអ្នកបង្កើតគោលនយោបាយនៅក្នុងបណ្ដាប្រទេសជឿនលឿនបានឆ្លើយតបយ៉ាងម៉ឺងម៉ាត់ចំពោះហានិភ័យស្ថិរភាពហិរញ្ញវត្ថុបន្ទាប់ពីមានការដួលលំទនីគាប៉ុន្តែទោះបីជាដូច្នេះក៏ដោយក៏ការប្រុងប្រយ័ត្នគឺនៅតែត្រូវការជាចាំបាច់ដូច្នេះយើងបន្តតាមដានការវិវត្តនានាយ៉ាងដិតដល់ហើយកំពុងវាយតម្លៃផលប៉ះពាល់កត្តានុពលសម្រាប់ទស្សនវិស័យសេដ្ឋកិច្ចពិភពលោកនិងស្ថិរភាពហិរញ្ញវត្ថុសកលដោយបន្ថែមថា IMF កំពុងយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះបណ្ដាប្រទេសងាយរងគ្រោះបំផុតជាពិសេសប្រទេសដែលមានចំណូលទាបដែលមានកម្រិតបំណុលពោះលោកស្រីក៏បានព្រមានផងដែរថាការបែងចែកភូមិសាស្ត្រសេដ្ឋកិច្ចអាចនឹងបំបែកពិភពលោកទៅជាភ្លុកសេដ្ឋកិច្ចគូប្រជែងដែលបណ្ដាឲ្យមានការបែងចែកដ៏គ្រោះថ្នាក់ដែលនឹងធ្វើឲ្យគ្រប់គ្នាកាន់តែក្រីក្រនិងមិនសូវមានសុវត្ថិភាពពីខ្ញុំច័ន្ទសឿនកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Rivel Marketing Cambodia សម្ភ័រសុខភាពឧត្តមភាពครีมฟอร์มิกซ์3มันจะมันเล็บมันแว้กัดกรอนตาลิปปนอคาราพอพชูบอดี้เซรอมสบายซอสะอาดคล้ำกระอบนังชื่อเจ๊